បងបងប្អូនចូលឆ្នាំហើយទៅលេងជាមួយបងមិញអត់ទៅលេងស្រុកទាំងអស់គ្នាណានឹងពុកនឹងម៉ែដល់ហើយជាពិសេសនឹងកូននោះអូតាតាខែមួយចិត្តផុតខែពីរមកដល់ខែបីចិត្តសែនខ្វាយខ្វល់រងចាំនេះមូលខែបួនចូលឆ្នាំញាក់ចិញ្ចើមសន្យាចាំពេលចូលឆ្នាំដោយដែរបានផ្ដាំអូនឲ្យឈរចាំមុខផ្ទះស្រីយប់នេះចូលឆ្នាំសុំរំផ្ដាច់មុខកុំគិតថារំកាលលោករំដាច់បីយប់ពីរនាក់ក៏នឹងប្រាប់ពូថងបាំងចាក់តែកន្ទ្រឹមពិសេសបត់នឹងរំទាំងញញឹមមានស្នេហ៍ចូលឆ្នាំរំសប្បាយអញ្ចឹងចាក់ក្បាច់ពីរនាក់ប្រលឹងពូពូកុំខឹងប្អូនអីរំចប់ស្អែកឡើងប្រាប់ម៉ែចូលស្ដីតាមប្រពៃណីខ្មែរយើងតាំងពីបុរាណនោះនោះបានជប់គុននឹងទៀតហើយខំរាប់ដៃរាប់ជើងដល់ប្រហែលខែ4ដល់ខែ4ជប់ហ្មងបានរាប់ទៀតហើយយើងចូលឆ្នាំ3ថ្ងៃទាំងប្រុសទាំងស្រីសបាយខ្ញៀវខ្ញាមិនថាអ្នកក្រុងអ្នកស្រែចំការទៅវត្តទៅវត្តទៅលេខមេដាបីដានៅតាមភូមិស្រុកប្រតែនៅឆ្ងាយព្រោះមិនជប់ឥឡូវបានជប់មុខលោកពុកម្ដាយហើយកូននោះពូពូជួយមើលអូនផងណាអើចំពោះមកឲ្យណាក្មួយខែមួយចិត្តផុតខែពីរមកដល់ខែបីចិត្តសែនខ្វាយខ្វល់រងចាំនេះមូលខែបួនចូលឆ្នាំញាក់ចិញ្ចើមសន្យាចាំពេលចូលឆ្នាំដោយដែរបានផ្ដាំអូនឲ្យឈរចាំមុខផ្ទះស្រីយប់នេះចូលឆ្នាំសុំរំផ្ដាច់មុខកុំគិតថារំកាលលោករំដាច់បីយប់ពីរនាក់ក៏នឹងប្រាប់ពូថងបាំងចាក់តែកន្ទ្រឹមពិសេសបត់នឹងរំទាំងញញឹមមានស្នេហ៍ចូលឆ្នាំរំសប្បាយអញ្ចឹងចាក់ក្បាច់ពីរនាក់ប្រលឹងចប់ស្អែកឡើងប្រាប់ម៉ែចូលស្ដីតាមប្រពៃណីខ្មែរយើងតាំងពីបុរាណខែមួយចិត្តផុតខែពីរមកដល់ចាំនេះមូលខែ4ចូលឆ្នាំញាក់ចិញ្ចើមសន្យាចាំពេលចូលឆ្នាំដោយដែរបានផ្ដាំអូនឲ្យឈរចាំមុខផ្ទះស្រីយប់នេះចូលឆ្នាំសុំរំផ្ដាច់មុខកុំគិតថារំកាលលោករំដាច់បីយប់ពីរនាក់ក៏នឹងប្រាប់ពូថងបាំងចាក់តែកន្ទ្រឹមពិសេសបត់នឹងរំទាំងញញឹមមានស្នេហ៍ចូលឆ្នាំរំសប្បាយអញ្ចឹងចប់ស្អែកឡើងប្រាប់ម៉ែចូលស្ដីតាមប្រពៃណីខ្មែរយើងតាំងពីបុរាណនោះនោះបានជប់គុននឹងទៀតហើយខំរាប់ដៃរាប់ជើងរាប់ដល់ខែ4ដល់ខែ4ជប់ហ្មងបានរាប់ទៀតហើយយើងខែ
បាយខ្ញៀវខ្ញាមិនថាអ្នកក្រុងអ្នកស្រែចំការទៅវត្តទៅវត្តទៅលេខមេដាបៃដានៅតាមភូមិស្រុកព្រោះតែនៅឆ្ងាយព្រោះវល់មិនចុះឥឡូវបានជួបមុខលោកពុកម្ដាយហើយជាពិសេសកូននោះហ៎ពូពូជួយមួយអូនផងណាអឺចំពោះមកឲ្យណាក្មួយ